សាលាដំណាក់ដែលទើបកសាងរួចនៅលើកំណាត់ផ្លូវកៅស៊ូមួយខ្សែស្ថិតក្នុងភូមិព្រះចំបក់ឃុំត្រពាំងចងស្រុកបកានបានធ្វើពិធីបន់ឆ្លងដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី24ខែសីហាឆ្នាំ2018នេះដោយមានការចូលរួមនិងនិមន្តចូលរួមពីសំណាក់ព្រះតេជគុណឡាយកនព្រះចៅអាមេរិកាវត្តបកានអញ្ញាធមូលដ្ឋាននិងពុទ្ធបរិស័ទជាច្រើនទៀតសាលាដំណាក់នេះកសាងដោយអបាសិកាជីបលុននិងក្រុមគ្រួសារដែលរស់នៅរាជធានីភ្នំពេញចាប់ផ្ដើមកសាងនៅខែវិច្ឆិកាឆ្នាំ2017និងរួចរាល់ជាស្ថាពរនៅខែសីហាឆ្នាំ2018ដោយចំណាយអស់ថវិកាសរុប $14,700 ដុល្លារសហរដ្ឋអាមេរិកព្រះតេជគុណឡាយកនមានសន្និដ្ឋានថាកន្លងមកនេះឧបាសិកាជីបលុននិងក្រុមគ្រួសារបានចូលរួមកសាងនូវសមិទ្ធផលជាច្រើនក្នុងវិស័យព្រះពុទ្ធសាសនាតាមវត្តអារាមនានាក្នុងប្រទេសកម្ពុជាជាស្ដែងនៅខេត្តពោធិ៍សាត់នេះបានជួយទិញដីពង្រីកវត្តបាកានធ្វើខ្លោងទ្វារចាក់ដីបំពេញទីធ្លាវត្តជីកស្រះនិងកសាងដំបូលព្រះវិហារវត្តច្រាប្រជាឃុំផ្ទះរងស្រុកភ្នំក្រវាញព្រមទាំងបានធ្វើចង្ហាន់ជាញឹកញាប់ប្រគេនដល់សាមណសិស្សរាប់រយអង្គដែលកំពុងសិក្សានៅវត្តនទីមង្គលហៅវត្តកំពង់ក្រសាំងស្រុកកណ្ដៀងទៀតផងសមិទ្ធផលដែលឧបាសិកាជីបលុននិងក្រុមគ្រួសារបានកសាងនេះគឺជាទ្រព្យមហាសាលជាកុសលផលបុណ្យនិងជាស្ពានសម្រាប់ឆ្លងទៅអនាគតជាតិពិសេសបានចូលរួមអភិវឌ្ឍប្រទេសផ្នែកខាវិស័យព្រះពុទ្ធសាសនាផងដែរម្យ៉ាងវិញទៀតទង្វើរបស់ឧបាសិកាជីបលុនគឺជាគំរូល្អសម្រាប់ពុទ្ធបរិស័ទផ្សេងទៀតដែលមានលុយកាក់ចាយមិនអស់នាំគ្នាជួយកសាងសមិទ្ធផលនានាទាំងក្នុងពុទ្ធចក្រនិងអាណាចក្រដើម្បីទុកសម្រាប់ប្រើប្រាស់ជាសម្បត្តិសាធារណៈនៅពេលដែលអ្នកមានលុយចាយមិនអស់នាំគ្នាធ្វើបុណ្យកសាងសមិទ្ធផលសម្រាប់មនុស្សទូទៅនោះនឹងបានជួយដល់រាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍប្រទេសពិសេសជាសមិទ្ធផលថ្មីមួយទៀតសម្រាប់ខេត្តពោធិ៍សាត់ផងដែរសាលាដំណាក់នេះគឺជាពីងបុណ្យរបស់ឧបាសិកាជីបលុនដែលមនុស្សទូទៅធ្វើដំណើរឆ្លងកាត់ចូលមកឈប់សម្រាកបន្ធូរអារម្មណ៍ដើម្បីយកកម្លាំងបន្តដំណើរទៅមុខទៀតឲ្យដល់គោលដៅនៅក្នុងឱកាសនោះព្រះតេជគុណឡាយកនព្រះចៅអាមេរិកាវត្តបាកាននិងឧបាសិកាជីបលុនបានធ្វើទានដល់ចាស់ជរានិងអ្នកខ្វះខាតចំនួន73នាក់ក្នុងម្នាក់ៗទទួលបានអង្ករ20គីឡូក្រាមនិងខីតមួយកញ្ចប់ដែលក្នុងនោះមានមី10កញ្ចប់ទឹកដោះគោ2កំប៉ុងស្ករស1គីឡូក្រាមត្រីខ2កំប៉ុងទឹកត្រី1ដបទឹកស៊ីអ៊ីវ1ដបប្រេងកូឡា1ប្រអប់ថ្នាំពេទ្យនិងក្រមា1